The robbers had escaped the scene safely by the time the police arrived បាទបងប្អូនឃើញណាបាទមានន័យថាលោកចៅបានកិច្ចខ្លួនពីកន្លែងកើតហេតុយ៉ាងមានសុវត្ថិភាព safely by the time នៅពេលដែលប៉ូលីសហ្នឹង arrive នៅពេលដែលប៉ូលីសបានទៅដល់អញ្ចឹងសកម្មភាពពីនេះមានន័យ the robbers had escaped ពី escape មានន័យថាកិច្ចខ្លួនណាបងប្អូន escape ហ្នឹងកិច្ចខ្លួនបាត់ទៅហើយពីកន្លែងកើតហេតុសិនប្រែតែកន្លែងកើតហេតុ safely ហ្នឹងយ៉ាងមានសុវត្ថិភាព by the time នៅពេលដែល the police arrive ទៅដល់បានមកដល់អញ្ចឹងចៅហ្នឹងរត់កិច្ចខ្លួនបាត់អស់លីងប្លន់ហើយអីហើយគោះមាសគោះយកគ្រឿងអលង្ការឲ្យរត់កិច្ចខ្លួនបាត់បានប៉ូលីសហ្នឹងចាប់ផ្ដើមមកក្រាបចុះប៉ូលីសមកក្រោយហេតុការមានហេតុការនឹងកើតហើយចោលលួចរួចអស់រត់កិច្ចខ្លួនបាត់អស់បានប៉ូលីសមកដល់អូខេសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទថ្ងៃនេះវិលមកជួបផ្សាយជាថ្មីហើយខ្ញុំយកមេរៀនវេយ្យាករណ៍ដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ past perfect បន្តអំពីវីដេអូឃ្លីបមុនណាបាទវីដេអូឃ្លីបនេះគឺជាលក្ខណៈក្នុងការប្រើប្រាស់ of conjunction adverbs ដែលវាមានលក្ខណៈប្លែកអំពីចំណុចនៃការប្រើប្រាស់អក្សរ A អក្សរ B បាទអូខេតោះយើងមករៀនជាមួយនឹងខ្ញុំបាទតែម្ដងបាទចឹង conjunction adverbs បងប្អូនដឹងហើយកាលណាប្រើពាក្យថា conjunction adverb មានន័យថាគុណកិរិយាដែលជាឈ្នាប់ណាបងប្អូនគឺវាពាក្យតែឈ្នាប់មានរបស់ដែលវាជាប់វាតាក់គ្នាពី clear មួយទៅ clear មួយចឹងណាបងប្អូនគឺជាប្រភេទនៃ conjunction adverb ហើយបាទអញ្ចឹងអក្សរ C នេះគឺយើងប្រើប្រាស់ conjunction adverb គឺពាក្យថា before ចំណុចអក្សរ A អក្សរ B ពីមុនគឺយើងរៀនពីការប្រើប្រាស់ after ហើយនិងពាក្យ because ដល់ពេលចំណុចអក្សរ C នេះគឺការប្រើប្រាស់ conjunction adverb គឺអក្សរ C ណាបងប្អូនបាទអញ្ចឹងអក្សរ C ហ្នឹងគឺ before plus simple past plus past perfect ណាអញ្ចឹង before គឺយើងប្រើប្រាស់មកបន្ទាប់មកមាន simple past ហើយនិង past perfect ណាបងប្អូនយើងអាចប្រើប្រាស់ conjunction adverb បានបាទឧទាហរណ៍ថាអីគេ before Koi died he had transmitted HIV to a member of hookers or prostitute បាទនេះគឺខ្ញុំប្រែតាមពាក្យណាមានន័យថាមុនពេលដែលលោកកុយបានលាចាកលោក die នឹងមានន័យថាស្លាប់ឬក៏លាចាកលោក he had transmitted គាត់នឹងបានចម្លង transmit នឹងប្រែថាចម្លងណាបងប្អូន transmitted បានចម្លងមេរោគ HIV នឹងទៅកាន់សមាជិក hooker គឺស្មាតោយើងប្រែតាមពាក្យមានន័យស្រីខូចណាបងប្អូនពាក្យ hooker ឬក៏ prostitute នឹងប្រែថាស្រីខូចណាបងប្អូនបាទចឹងមុនពេលដែល Mr. កុយគាត់បានលាចាកលោកហ្នឹងគាត់ក៏បានចម្លងជំងឺមេរោគ HIV ហ្នឹងទៅកាន់សមាជិក hooker គឺអ្នករកស៊ីផ្លូវភេទយើងនិយាយថាសៃខូចណាបងប្អូនបាទអញ្ចឹងសកម្មភាពពីរនេះបងប្អូនរវាង Mr. កុយដែរហើយនឹងការចម្លងមេរោគហ្នឹងគឺ Mr. កុយហ្នឹងដែរហ្នឹងគឺគាត់ស្លាប់ហើយមានន័យថាគាត់ស្លាប់មានន័យថាគាត់ចម្លងមេរោគហើយបានគាត់ស្លាប់អញ្ចឹងសកម្មភាពពីរហ្នឹងគឺយើងត្រូវប្រើ past perfect ណាបងប្អូនគឺ past perfect នេះវាកើតមុន Mr. កុយដែរណាមានន័យថាគាត់ចម្លងមេរោគគេរួចហើយបានគាត់ស្លាប់អញ្ចឹងគឺសកម្មភាពពីរហ្នឹងគាត់ចម្លងគេហើយក្រោយមកក៏គាត់ស្លាប់ទៅអញ្ចឹងសកម្មភាពពីរហ្នឹងគឺកើតមុនកើតក្រោយអញ្ចឹងកាលណាកើតមុនកើតក្រោយបងប្អូនត្រូវប្រើ past perfect ណាបងប្អូនបាទមួយទៀតណា she had finished the letter before she saw her mistakes she had finished the letter before she saw her mistakes មានន័យថាម៉េចមានន័យថានាងហ្នឹងគឺបានសរសេរសម្បត្តិហ្នឹងចប់សពគ្រប់ហើយមុនពេលនាងហ្នឹងឃើញកំហុសរបស់ខ្លួនឯងក្នុង mistake ហ្នឹងក្នុង letter ហ្នឹងណាបងប្អូនបាទអញ្ចឹងសកម្មភាពពីរហ្នឹងមួយណាកើតមុនបាទមានន័យថាសរសេរចប់ហើយបានឃើញកំហុសនៅក្នុងការសរសេរក្នុងសម្បត្តិនឹងក្រោយអញ្ចឹងសកម្មភាពពីរហ្នឹងគឺមានន័យថាឃើញកំហុសហ្នឹងទៅឃើញក្រោយទេប៉ុន្តែគាត់សរសេរសម្បត្តិហើយមុនបានគាត់ឃើញក្រោយសកម្មភាពពីរនេះគឺសរសេរសម្បត្តិរួចទៅឃើញកំហុសនៅក្នុងសម្បត្តិហ្នឹងអញ្ចឹងសកម្មភាពពីរហ្នឹងគឺសរសេរមុនហើយឃើញក្រោយគឺយើងត្រូវប្រើ past perfect និង past simple បាទ
bạn bắn to một tiền á bằng bốn bạn the bomb had exploded before the car was on place the bomb had exploded before the car was on place bạn miền này thầm mấy miền này tha crop bite the bomb nó crop bite nó ban bầm tu lãng bạn ban bầm tu lãng môn pale á before môn pale the car was on place môn pale đại làn nó cứ chạp che lãng rồi có dường như ta môn lan ở chạp đám chạp che lãng biết tha was on place nó phải tha chạp che cứ chạp che ở vì trên chia cầm xua là bằng món cầm xua phơi anh đạt phơi việc tu lãng á chẳng the bomb had exploded cứ miền này tha crop bite nó ban tu lãng bạn ban tu lãng môn pale đại làn nó cứ từ bàn chạp che lại chẳng sự cam phía pin hệ bật từ cam pin ấy cứ miền ta crop bite nó tục muốn hay bàn làn nó cứ từ chạp che còi cam phía bị pin đặt vào lại xây bị nền chẳng là bom phun chẳng cả na sự cam phía đặt vào lại xây nè cứ dương từ pass perfect mũi năng pass simple mũi hay bị explode nó cứ chỉ cái giá sam miền này thập tụ nó bom phun it exploding video để tụ lãng bong bồn màu mờ sọt đi mà đòn nát bong bồn sọt đi nó cứ by the time rồi có dùng plus that của bạn mình plus của bạn đại bạn by the time that hay plus simple past hay plus past perfect màu bong bồn bạn by the time that simple past rồi có past perfect chẳng by the time ប្រែថានៅពេលណាបងប្អូន by the time ប្រែថានៅពេលហើយយើងផ្លាស់ that មកឲ្យផ្លាស់ simple past ហើយផ្លាស់ past perfect មកឧទាហរណ៍ថា by the time that I got to the party most people had gone home by the time that I got to the party most people had gone home មានន័យថានៅពេលដែលណាបាទ by the time that ប្រែថានៅពេលដែលខ្ញុំទៅដល់កន្លែង party ហ្នឹងកន្លែងពិធីជប់លៀងហ្នឹង most people had gone home មនុស្សភ្ញៀវភាគច្រើនហ្នឹងក៏ចាក់ចេញទៅផ្ទះអស់លីងរវល់ក៏តែងខ្លួនស្អីខ្លះតែងខ្លួនចង់3ម៉ោងបងប្អូនចាំតាំងពីម៉ោង5រហូតដល់ម៉ោង8 9យប់បានតែងខ្លួនហើយមិនដឹងតែគាត់តែងកន្លែងណាខ្លះបងប្អូនតែងយូរមែនតើណាអញ្ចឹងby the time ប្រែថានៅពេលដែរ I got to the party ទៅដល់កន្លែងជប់លៀងហ្នឹងមនុស្សភាគច្រើនទៅដល់ទៅផ្ទះចេញទៅផ្ទះអស់លីងបាទអញ្ចឹងសកម្មភាពពីរនេះបងប្អូនគឺមានន័យថាមនុស្សគាត់បានចាក់ចេញពីកន្លែង party អស់ហើយបានគាត់ទៅដល់គេសកម្មភាពពីរហ្នឹងគឺមានន័យថាគេទៅដល់មុនហើយបានគេទៅផ្ទះបាត់ហើយបានឯងទៅដល់ក្រោយសកម្មភាពចេញភ្ញៀវដែលចេញអំពីកន្លែងពិធីជប់លៀងហ្នឹងកើតឡើងមុនហើយបានគាត់ទៅដល់កន្លែងហ្នឹងណាបាទមួយទៀតណាបងប្អូនបាទby the time that I went back to the bathroom it had overflowed by the time that I went back to the bathroom it had overflowed មានន័យថានៅពេលដែលខ្ញុំត្រឡប់មកកាន់ bathroom កន្លែងបន្ទប់ងូតទឹកណា bathroom កន្លែងងូតទឹកហ្នឹង it had overflowed ទឹកហ្នឹងហូរហៀពាក្យ overflow ប្រែថាហូរហៀបងប្អូនទឹកហ្នឹងវាហៀហើយរវល់ដល់ទៅលើកទូរស័ព្ទនិយាយមួយសង្សារនិយាយគ្នាឲ្យខ្លួនឯងបើកទឹកចោលពេលនិយាយចប់ទៅទឹកនឹងហូរបាត់ហើយឃើញសកម្មភាពពីរនេះគឺមានន័យថាទឹកនឹងវាហូរមុនពេលដែលគាត់ទៅដល់ណាបាទមួយទៀត the robbers had escaped the scene safely by the time the police arrived the robbers had escaped the scene safely by the time the police arrived បាទបងប្អូនឃើញណាបាទមានន័យថាលោកចៅបានកិច្ចខ្លួនពីកន្លែងកើតហេតុយ៉ាងមានសុវត្ថិភាព safely by the time នៅពេលដែលប៉ូលីសហ្នឹង arrive នៅពេលដែលប៉ូលីសបានទៅដល់អញ្ចឹងសកម្មភាពពីនេះមានន័យ the robbers had escaped ពី escape មានន័យថាកិច្ចខ្លួនណាបងប្អូន escape ហ្នឹងកិច្ចខ្លួនបាត់ទៅហើយពីកន្លែងកើតហេតុសិនប្រែតែកន្លែងកើតហេតុ safely ហ្នឹងយ៉ាងមានសុវត្ថិភាព by the time នៅពេលដែល the police arrive ទៅដល់បានមកដល់អញ្ចឹងចៅហ្នឹងរត់កិច្ចខ្លួនបាត់អស់លីងប្លន់ហើយអីហើយកោះមាសកោះយកគ្រឿងអលង្ការឲ្យរត់កិច្ចខ្លួនបាត់បានប៉ូលីសហ្នឹងចាប់ផ្ដើមមកក្រាបចុះ
police mau cõi hạt cả miền hạt cả nâng cát hái chào lùi rồi rốt kịch luôn bạc óc chẳng sẽ cam phiệp pin ấy cứ police nó mà đó cõi bị chào rốt kịch luôn chẳng cana cam phiệp mùi để cát muốn cứ dừng trâu past perfect cát muốn past simple và từ escape nó cứ miền này tha kịch luôn hay sân ấy bị lại cát hạt safely dáng sụp vặt phiệp bạn chúng nói không merin ấy nhom trong rùm lực hay có trong sừng khai bởi bọn bố cứ chùm lệch đấy vì miền là so xí nâng so đi nó bọn bố là so đi cứ như by the time hay so xí như before cứ chỉ phải này adverb of conjunction để bọn bố trời chết hay vì chỉ phải này biết để pra được không cái giá sáp được không thân được không ca để chỉ past perfect nha bạn. Ok chẳng sự không nào video này bạn chỉ bị giỏi sầmរាប់bọn bố này riêng ở phía sau bạn bye bye chụp nên video khác lại tiện bạn.